ហើយក៏សូមអរគុណដល់ TK TKM Govery នាំចូលផលិតផលគ្រឿងសម្អាងពីប្រទេសកូរ៉េ 100% មានលេការពារកម្ដៅថ្ងៃហ្វមលៀងមុខមានច្រើនជម្រើសច្រើនក្លិនប្រើបានទាំងបរោះនិងនារីនិងមានផលិតផលជាច្រើនមិនជាច្រើនមុខទៀតបាទសូមតំណាក់តំណងលោកដុំបោះរាយបាទលេខទូរស័ព្ទ092និង093និង066កន្ទុយលេខដូចគ្នាទាំងអស់បាទ308 227 ចែកចាយទូទាំង25ខេត្តក្រុងបាទមានន័យថាfree តែម្ដងដឹកជូនដល់ទីតាំងដល់ក្រុមហ៊ុនអស់លោកស្រីដែលកំងជូន